ចិនទាត់ចោលសំណើរបស់លោកត្រាំដែលសន្យាមិនយកពន្ធច្រើនបើសិនចិនព្រមលក់ទឹកទុកឲ្យអាមេរិកទីផ្សារភាគហ៊ុនអាស៊ីត្រូវរញ្ជួយដោយសារនយោបាយដំឡើងពន្ធថ្មីរបស់លោកដូណាល់ត្រាំនៅជប៉ុននិងកូរ៉េខាងត្បូងតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនផលិតរថយន្តបានធ្លាក់ចុះគួរឲ្យកត់សម្គាល់បន្ទាប់ពីលោកដូណាល់ត្រាំប្រកាសកាលពីថ្ងៃពុធទី26មីនាដំឡើងពន្ធ 25% លើរថយន្តនាំចូលទៅអាមេរិកនាក្នុងការប្រកាសនៅសេតវិមាននៅថ្ងៃពុធម្សិលមិញលោកប្រធានាធិបតីដូណាល់ត្រាំបានបង្ហើបពីករណីលើកលែងលើរថយន្តចិនបើសិនពេលកាំងយល់ព្រមឲ្យក្រុមហ៊ុនចិនបាយដានលក់កម្មវិធីទឹកទុកឲ្យអាមេរិកនៅពេលចុះហត្ថលេខាលើប័ណ្ណបញ្ជាដំឡើងពន្ធបន្ថែម 25% ទៅលើរថយន្តនាំចូលអាមេរិកលោកដូណាល់ត្រាំកាលពីថ្ងៃពុធទី26មីនាបាននិយាយលើកលែងរថយន្តនាំចូលពីចិនដោយថាលោកអាចបន្ថយមិនយកពន្ធច្រើនដល់ 25% បើសិនពេលកាំងប្រាប់ក្រុមហ៊ុនចិនលក់កម្មវិធីទឹកទុកឲ្យអាមេរិកធ្លាប់ព្យាយាមហាមឃាត់មិនឲ្យទឹកទុកដំណើរការនៅអាមេរិកនៅក្នុងអាណត្តិទី1កាលពីឆ្នាំ2020លោកដូណាល់ត្រាំនៅអាណត្តិថ្មីបានផ្គើនការសម្រេចហាមឃាត់របស់សភាដោយទុកពេលឲ្យក្រុមហ៊ុនបាយដាន75ថ្ងៃដើម្បីពិចារណាលក់ទឹកទុកទៅឲ្យភាគីអាមេរិកប្រធានាធិបតីអាមេរិកដាក់សម្ពាធចម្បានទឹកទុកព្រោះកម្មវិធីរបស់ក្រុមហ៊ុនចិនមួយនេះមានអ្នកប្រើប្រាស់ប្រមាណ170លាននាក់នៅទឹកដីអាមេរិកហើយពួកគេភាគច្រើនជាយុវជនថ្ងៃទី5មេសាជាថ្ងៃផុតកំណត់ដែលក្រុមហ៊ុនចិនត្រូវផ្ដល់ចម្លើយថាព្រមឬមិនព្រមលក់ទឹកទុកឲ្យអាមេរិកប៉ុន្តែនៅថ្ងៃប្រហ័សពេលកាំងតាមរយៈអ្នកនាំពាក្យរបស់ក្រសួងការបរទេសបានទាត់ចោលសំណើរបស់ប្រធានាធិបតីអាមេរិកដោយថាជំហររបស់ចិននៅតែដែរនឹងច្បាស់គ្មានផ្លាស់ប្តូរទាក់ទងនឹងទឹកពុកយ៉ាងចិននៅតែប្រឆាំងដាច់ខាតនឹងការដំឡើងពន្ធបន្ថែមរបស់អាមេរិកជាមួយការដំឡើងពន្ធថ្មីចំនួន 25% ដែលត្រូវចូលជាធរមាននៅថ្ងៃទី2មេសាខាងមុខក្រុមហ៊ុនចិនត្រូវបង់ពន្ធ 125% លើរថយន្តអគ្គិសនីនាំចូលទៅអាមេរិកលោកដូណាល់ត្រាំអះអាងថាការដំឡើងពន្ធថ្មីលើរថយន្តនាំចូលទៅអាមេរិកនឹងធ្វើឲ្យរដ្ឋាភិបាលរកប្រាក់ចំណូលពន្ធប្រមាណ $100,000 លានក្នុងមួយឆ្នាំមួយវិញទៀតវាជាចេតនារបស់លោកដូណាល់ត្រាំដែលចង់ដាក់សម្ពាធលើក្រុមហ៊ុនបរទេសឲ្យទៅបង្កើតរោងចក្រផលិតរថយន្តនៅទឹកដីអាមេរិកបើសិនមិនចង់ជាប់ពន្ធអាមេរិកចំពោះអ្នកជំនាញការដំឡើងពន្ធថ្មីលើរថយន្តនាំចូលទៅអាមេរិកនឹងធ្វើឲ្យប៉ះពាល់គ្រប់គ្នាសូម្បីក្រុមហ៊ុនផលិតរថយន្តក្នុងស្រុកអាមេរិកព្រោះថាគ្រឿងបន្លាស់រថយន្តអាមេរិកភាគច្រើនផលិតនៅទឹកដីបរទេសដូចជានៅកាណាដា មិចស៊ិកជប៉ុនឬអាល្លឺម៉ង់ជាដើមការដំឡើងពន្ធថ្មីនឹងធ្វើឲ្យតម្លៃរថយន្តនឹងហក់កើនឡើងជាលទ្ធផលការលក់រថយន្តនៅអាមេរិកនឹងធ្លាក់ថយចុះនាពេលខាងមុខមហាសេដ្ឋីអ៊ីឡុនម៉ាស់ដែលជាសម្ព័ន្ធមិត្តរបស់លោកដូណាល់ត្រាំក៏ទទួលស្គាល់ដែរថាការដំឡើងពន្ធថ្មីរបស់លោកត្រាំនឹងធ្វើឲ្យប៉ះពាល់ដល់តម្លៃផលិតរថយន្តអគ្គិសនីរបស់លោកព្រោះថាគ្រឿងបន្លាស់មួយចំនួនសុទ្ធតែនាំចូលពីបរទេសប្រតិកម្មទៅនឹងការដំឡើងពន្ធលើរថយន្តជប៉ុនដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនិងជាប្រទេសដែលពឹងផ្អែកច្រើនលើការនាំចូលរថយន្តទៅសហរដ្ឋអាមេរិកបានចោទសួរពីការប្រឹងប្រែងរបស់ជប៉ុននៅក្នុងការបោះទុនវិនិយោគនៅទឹកដីអាមេរិកថ្លែងនៅក្នុងរដ្ឋសភានៅថ្ងៃប្រហ័សនេះនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីកេរុ ឌីស៊ីបាបាននិយាយថាដល់មើលទៅលើការបោះទុនវិនិយោគច្រើនសន្ធឹកសន្ធាប់របស់ជប៉ុននៅអាមេរិកតើជប៉ុនគួរទទួលបានការយកចិត្តទុកដាក់ពិសេសពីរដ្ឋបាលអាមេរិកឬក៏ដោយប្រទេសដទៃនាយករដ្ឋមន្ត្រីកាណាដាវិញបានបរិហារនយោបាយរបស់លោកត្រាំដែលមានគោលដៅវាយប្រហារឧស្សាហកម្មផលិតរថយន្តកាណាដាបើសិនលោកដូណាល់ត្រាំមិនផ្អាកជាបណ្ដោះអាសន្នកាលពីដើមខែមីនាកាណាដាត្រូវបង់ពន្ធ 50% លើរថយន្តនាំចូលទៅកាណាដានៅថ្ងៃពុធប្រធានាធិបតីអាមេរិកបានប្រមានរួចជាស្រេចថាអាមេរិកនឹងដំឡើងពន្ធឲ្យខ្ពស់ចំពោះទំនិញអឺរ៉ុបនិងកាណាដាបើសិនអឺរ៉ុបនិងកាណាដារួមដៃគ្នាបំផ្លាញសេដ្ឋកិច្ចអាមេរិកតាមរយៈការពង្រឹងសម្ព័ន្ធភាពនឹងគ្នានៅចំពោះអាមេរិកអានដោយសំឡេងសព្វនិមិត្តសារិកា AI